បាទសួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះថ្ងៃទី1ខែមេសាឆ្នាំ2025ហើយពុកម៉ែបងប្អូនបាទមឿននេះគឺជាមឿនរបស់ខ្ញុំវគ្គ1បាទអឺចាប់ផ្ដើមឈិតបាទគ្រប់គីឡូខ្លះហើយបាទអាខ្លះហើយជាមួយ1គីឡូហើយហើយអាខ្លះក៏កន្លះគីឡូអាខ្លះជិត1គីឡូដោយសារតែវាញើសមកមុនក្រោយមុនក្រោយអញ្ចឹងណាពុកម៉ែបងប្អូនបាទហើយទ្រុងមានតែមួយនឹងឯងហើយមេផងបាទអាពូនេះវាចំនួនមុនហ្នឹងវាធំធំផងទៅវារៀងជាអៀតហើយបាទបាទអានោះគឺវគ្គក្រោយពុកម៉ែបងប្អូនបាទវគ្គទី2បាទនោះអាខ្លះក៏មេវានៅបណ្ដើខ្លះក៏កំពុងតែក្រាបពងនៅក្នុងទ្រុងបាទហើយអាខ្លះក៏ទៅនឹងញើសបាទបានវគ្គ2ហើយបាទនេះគឺវគ្គ1គឺខ្ញុំសល់មឿនជទួងជទួនប៉ុណ្ណេះឯងពុកម៉ែបងប្អូនបាទហើយដោយសារតែយើងរវល់ទៅយើងអត់បានធ្វើអីឲ្យវាស៊ីដូចជាមានស្មៅមានអីទេយើងគឺខ្ញុំឲ្យតែបាច់តែស្រូវហើយនឹងចុងកលាយចំណីលាយអីតិចតួចនឹងឯងបាទអញ្ចឹងវាស៊ីធំលឿនគ្រាន់ដែរបាទនេះដូចអាជទងជទងនេះគឺ1គីឡូអស់ហើយបាទធំធំហ្នឹងបាទយើងមើលក្នុងទូរស័ព្ទយើងមើលទៅដូចរាងតូចតូចមើលក្រៅដូចធំបាទបងប្អូនបាទហើយបាន2 3សមុកទៀតហើយបងប្អូនមេមកសា2នេះវគ្គ2នេះគឺមកសមុកគឺមេវាបានលែងហើយបាទមេវាក៏លែងហើយគឺពងភ្លាមបាទចាប់ដើមពងបានខ្លះទៀតហើយហើយមេខ្លះគឺកំពុងតែបណ្ដើបានដូចជាបាន4សម្បុកទៀតហើយបងប្អូនបាទមួយសម្បុកទៀតកំពុងតែក្រាំងហើយបាទថ្មិចបើកថ្មិចបើកបងប្អូនបាទគឺបានមឿនសល់បាទហើយដោយសារយើងអាចបាននៅមើលដល់ហើយមានងឹបខ្លះដោយសារតែចឹកគ្នាឬក៏ឆ្កែខំខ្ញុំអត់ដឹងដែរបាទតែបាត់បង់ក៏វាតិចតួចទេអត់អីទេបាទអញ្ចឹងចូលឆ្នាំនេះគឺល្មមលក់ហើយគឺយើងអាចលក់បានខ្លះហើយបាទចិត្តចូលឆ្នាំនេះបាទអញ្ចឹងយើងបានមឿនលក់ខ្លះហើយបាទល្ងាចចេះវាចង់ឡើងទំនំអស់ខ្លះហើយបាទវាវាស៊ីឆ្អែតអីអញ្ចឹងវាឡើងទៅចូលក្នុងទ្រុងក្នុងអីលេងរកកន្លែងដេកកន្លែងអីហើលេងវាមិនសូវជាស៊ីចំណីឲ្យប្រហែលនេះដោយសារតែយើងឲ្យវាស៊ីចំណីតាំងពីថ្ងៃមកពីព្រឹកយើងឲ្យម្ដងហើយវាសល់អញ្ចឹងណាបងប្អូនបាទមានអឺបាទសមុកខ្លះវានៅរៀងតូចតូចវានៅខ្លាចគេអញ្ចឹងវាដោយសារតែធំធំធ្លឹបចឹកវាអញ្ចឹងវាអត់ហ៊ានមកបាទហើយមេនោះគឺឆ្អែតហើយនាំកូនជ្រត់ចូលទៅទ្រុងហ្នឹងបាទហើយបាទអញ្ចឹងទ្រុងនេះគឺយើងពិបាកដែរដោយសារតែយើងដាក់លាយមេផងបាទជទងជទងផងអញ្ចឹងទៅវាពិបាកហើយនោះដូចបងប្អូនឃើញខាងនោះគឺសសដែលខ្ញុំសសក្រាក់ដែលខ្ញុំនឹងពង្រីកទ្រុងថែមទៀតបាទបរិចទ្រុងថែមទៀតដើម្បីយើងដាក់មឿនជទងជទងបាទកុំឲ្យលាយឡំគ្នាដោយសារតែវាចឹកណាវាចឹកគ្នាបាទហើយខ្ញុំធ្វើលើកនេះគឺខ្ញុំប្រហែលជាធ្វើរៀងធំបាទរៀងវែងធ្វើម៉េចឲ្យដាក់មឿនបានច្រើនសសខ្ញុំទិញបានតែ4 10ដើមដែរហើយខ្ញុំធ្វើនៅខាងបាទចិត្តចម្បើងហ្នឹងបាទធ្វើរៀងវែងមកមកកើតហ្នឹងមកបាទដើម្បីឲ្យយើងដាក់មឿនចទងផ្សេងបាទមេក្រាបពងសមុកនៅកូននេះយើងដាក់ផ្សេងបាទបងប្អូនបាទគឺយើងអត់ដាក់លាយគ្នាទេបាទដោយសារតែវាជាអៀតគ្នាទៅវាចឹកគ្នាចឹងត្រឹមវាហ៊ានឡើងដេកគឺវាទៀតឲ្យយប់យប់ណាបាទចាំបានវាឲ្យហ៊ានឡើងមួយចឹងឡើងស្មើនេះភ្លឺចឹងល្ងាចស្មើនេះចឹងវាចឹកគ្នាបាទចឹងសម្រាប់បញ្ហាទាក់ទងជំងឺដូចខ្ញុំទើបនិយាយវីដេអូមុនចឹងគឺអត់សូវមានបញ្ហាអីទេបាទបងប្អូនគឺវាអឺកុំកុំឲ្យតែមានសត្វខំបាទបើថាឈឺសកិច្ចសកុកអត់មានទេជាងមិនសុខភាពល្អដូចបងប្អូនឃើញហ្នឹងបាទហើយស៊ីចំណីណាបាទហើយកម្រងរបស់ខ្ញុំមួយទៀតនឹងហ៊ុំបាទហ៊ុំសំណាញ់ដែកបាទជុំវិញបាទដោយសារតែបើហ៊ុំយើងប្រហែលជាចុះចំណីបន្តិចដោយសារតែវាអត់អាចចេញទៅក្រៅបានចឹងវាអត់អាចស៊ីសត្វល្អិតបានចឹងយើងឲ្យតែ កាយស៊ីតែក្នុងដីបាទវិញដីយើងនេះទៅបាទជិះវាងកុំឲ្យវាបាត់បង់អញ្ចឹងណាបាទអញ្ចឹងបើយើងប្រឡែងវាយើងអត់ចំណាយចំណីវាយើងក៏បាត់បង់មិនដែរយើងខ្លាចខ្លាចថ្ងៃណាមួយបាទមានមនុស្សមិនល្អគាត់មកតាមម្ដងយើងអត់នៅផ្ទះហ្មងបាទអស់ល្មមបាទបាទថ្ងៃឡើងណាបាទបាញ់ស៊ីអស់ល្មមណាបាទចឹងរបស់ដែលយើងបានខំចិញ្ចឹមមកយើងមិនចង់ឲ្យបាត់បង់ទេបាទដោយស្រួលស្រួលទេបាទគឺយើងចំណាយច្រើនដែរយើងចំណាយទៅស្រូវបាទហើយទៅលើចំណីបាទហើយខំមើលថែវាតាំងពីទូចទូចបាទរហូតដល់ប៉ុណ្ណេះខ្ញុំគិតមើលប្រហែលជាបាន3ខែជាងហើយមុននេះបាទយើងចំតាមធម្មជាតិអញ្ចឹងដូចជាវាកម្របានបាទធំលឿនដែរបាទបើគេជំនាញគេបាន13ខែគេលក់ហើយបាទតែមុនខ្ញុំមុនក្រោយមុនក្រោយបាន3ខែជាងខ្លះ1គីឡូអស់ហើយជិត1គីឡូអស់ហើយបាទអញ្ចឹងកម្រងរបស់ខ្ញុំគឺ8ទ្រុងបាទធ្វើទ្រុងថ្មីនៅពេលចិត្តចូលឆ្នាំខ្ញុំសម្រាប់អញ្ចឹងខ្ញុំនឹងធ្វើទ្រុងធំអញ្ចឹងនេះបាទយើងមានទ្រុងមេផ្សេងទ្រុងមឿនទទួលផ្សេងបាទយើងធ្វើទ្រុងសម្រាប់ដាក់កូនផ្សេងទៅអញ្ចឹងណាដើម្បីកុំឲ្យវាដេកលេឡំគ្នាអញ្ចឹងទៅបាទចឹកគ្នាបាទបាទសមុកនេះទើបនឹងញើសពុកម៉ែបងប្អូនបាទវាទើបនឹងញើសបានមួយថ្ងៃពីរថ្ងៃហើយអញ្ចឹងខ្ញុំដាក់ក្នុងទ្រុងសិនបាទដាក់ចំណីវាស៊ីទៅបាទហើយអានេះមកវគ្គទី2បាទអញ្ចឹងញើសច្រើនច្រើនដែរបាទសាយកូនណាមើលណាបាទអញ្ចឹងពូជនេះគឺដូចខ្ញុំប្រាប់អញ្ចឹងពូជមេវាគឺខ្ញុំយកសុំគេតាំងចំការមកណាមេវាប្រហែលជាចូលក្នុង3 4ឆ្នាំហើយបាទសាយកូនសាយចៅមកហើយកូនវាក៏សាយសាយទៀតបាទសាយហើយងាយមានជំងឺឲ្យប្រេះប្រាស់ហើយបាទបាទហើយនេះទ្រុងរបស់ខ្ញុំគឺតូចចឹងណាមេមកសិតតែមេកូនដែលវាឡើងដេកចឹងណាផ្សេងផ្សេងទៀតគឺវាអត់ហ៊ានដេកទេបាទដោយសារតែអឺវាខ្លាចមេចឹកអញ្ចឹងវាងាយបានឡើងដេកទេបាទវានៅដើរត្រែត្រត្រែត្រឆ្វែត្រង់នឹងឯងបាទអញ្ចឹងនៅពេលឡើងអញ្ចឹងវាចឹកអញ្ចឹងក៏បាក់ដែរបាទអញ្ចឹងខ្ញុំមានតែធ្វើទ្រុងថ្មីទៅបាទគ្រោះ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 បាទហើយអឺវគ្គមួយនេះគឺដូចជានៅសល់30មុនជាងជិត40បាទនេះដូចនេះគឺពូជស្គួយបងប្អូនបងប្អូនពូជស្គួយគឺវាច្រើនជាមឿនដែលគេត្រូវការច្រើនដែរចិញ្ចឹមណាពូជវាល្អធន់នឹងជំងឺអញ្ចឹងទៅហើយមឿនខ្ញុំគឺមេធម្មតាទេតែឈ្មោលស្គួយអញ្ចឹងវាកាត់មកបានខ្លះដែរអញ្ចឹងណាបាទវាកាត់អឺកូនស្គួយបានច្រើនបាទសត្វស្គួយបាទអញ្ចឹងខ្ញុំនឹងមេយើងទុកធ្វើពូជបន្តទៀតទៅហើយឈ្មោលយើងអាចចាប់លក់ខ្លះទៅហើយយើងអាចទុកមេហើយនឹងឈ្មោលបងប្អូននេះជឿនគ្នាបានទេដោយសារយើងខ្លាចជឿនឈាមគ្នាអញ្ចឹងមិនវាអត់សូវមានសុខភាពល្អដែរអញ្ចឹងណាបាទអញ្ចឹងយើងបើយើងទុកឈ្មោលយើងកុំទុកមេអញ្ចឹងបើយើងទុកមេយើងកុំទុកឈ្មោលអញ្ចឹងបាទហើយយើងប្រម៉ែកត្រង់ទៀតនោះកម្រងរបស់ខ្ញុំគឺដាក់មេ50បាទដូចខ្ញុំបានជម្រាបពុកម៉ែបងប្អូនអញ្ចឹងបាទគឺយើងដាក់មេ50ដើម្បីឲ្យបានច្រើនគឺប្រម៉ែកត្រង់ហើយយើងនឹងរៀបចំបាទអឺទិញក្របស្មៅមកបាចដើម្បីវាដុះឲ្យមុនចឹកស៊ីដែរបាទភាសាដីខ្ញុំគឺរឿងធំទលាយក្រិនដែរបាទអញ្ចឹងសូមអរគុណច្រើនពុកម៉ែបងប្អូនដែលបានទស្សនា Channel របស់ខ្ញុំបាទអ្នកស្រែ Official បាទសូមជួយ Like Subscribe Channel របស់ខ្ញុំផងបាទសូមអរគុណនៅក្នុងឱកាសខែ4នេះជិតចូលឆ្នាំហើយសូមម៉ែបងប្អូនបាទសុខភាពល្អសំណាងល្អទូទានរកស៊ីមានបានបាទអញ្ចឹងសូមអរគុណបាទសូមជម្រាបលាបាទ។